យើងលុកដៃទៅក្នុងភ្លើងសួរថាអ្នកណាអ្នកក្តៅជំនួសយើងអត់មានអ្នកណាក្តៅទេគឺយើងអ្នកក្តៅអញ្ចឹងមានន័យថាបើយើងធ្វើបានយើងបើគេធ្វើបានគេប្តីប្រពន្ធក៏ដោយបើប្រពន្ធធ្វើតើប្តីត្រេកអរជាមួយហើយបើប្តីធ្វើតើប្រពន្ធត្រេកអរជាមួយបើប្រពន្ធអ្នកធ្វើបន់ប្តីមិនចូលចិត្តបន់ទៀនទេជាតិក្រោយបែកគ្នាដោយនន្តយៈឧបាសកអ្នកធ្វើបន់ប្រពន្ធមិនជ្រះថ្លាបែកគ្នាប្តីទៅកើតតាមទេវតារីឯភរិយាទៅកើតអីនរោឯណោហើយដូចនន្តយៈឧបាសកមួយហើយចប់បន្ទាប់មករឿងប្រអិនទៀតប្រអិនកសាងកុដិសាលាព្រះវិហារកសាងសមិទ្ធិផ្សេងផ្សេងមានតាំងពីធ្វើសាលាអីជាដើមប្រអិនទៅកើតឋានសួគ៌ឯនោះជាប្រអិនពីដើមជាមគ្គមាននប់មានប្រពន្ធ4អាប្រពន្ធមួយដាំដើមឈើប្រពន្ធមួយជីកស្រះប្រពន្ធមួយទៀតនឹងឯងចូលរួមធ្វើហោជាងគេទៅកើតជួបគ្នាអាប្រពន្ធទី4នោះអញមិនធ្វើអីទាំងអស់អញតែងខ្លួនឲ្យតែស្អាតប្តីស្រឡាញ់ជាងគេដល់គេទៅកើតជាទេវតាទេវបុត្រជួបគ្នាឲ្យលាន់ឯងកើតជាកុកញីបែកគេតែឯងនៅក្នុងព្រៃឯណោះហើយចឹងញោមចង់ទៅកុកញីអីអត់អត់ទេបើដូច្នេះប្តីអ្នកធ្វើបានប្តីប្រពន្ធអ្នកធ្វើបានប្រពន្ធបើអ្នកទាំងនឹងចេះជូនបុណ្យគ្នាត្រេកអរគ្នាអានឹងបានបានទាំងអស់គ្នាហើយបើថាប្រពន្ធមកវងស្ដាប់ធម៌ហ្នឹងឃើញបើប្តីទៅរកនៅវងក្រៅក្រៅនោះបានឃើញមិនសូវចូលចិត្តគ្នារឿងធម៌អាយទេអានឹងខ្លាចបែកគ្នាដែរណាញោមណាដូច្នេះបុណ្យកើតឡើងដោយហេតុ10យ៉ាងនេះឃើញថាច្រើនដែរញោមច្រើនដែរមកនេះមិនមែនប៉ុនតិចទេណាដាក់ដៅសីមាផងចូលតាមរោងទិសផងចូលរោងទិសកដាលចូលអាចារ្យផងតាមខ្លោងទ្វារផងរាប់បាតប្រសងផងស្ដាប់លោកទេសនាផងជួយបោះជួយសមាធជួយជូននេះជូននោះអញ្ចឹងមកប៉ុនបញ្ចុះសីមានេះសួរថាយើងបានប៉ុនច្រើនឯតិចច្រើនណាញោមណាចឹងបានបនច្រើនឥឡូវងាករេបែរមកអនុថែលោកកំពុងតែឆ្ងល់ថាលែងសួរឯងហើយអាម៉េចនោះកំពុងតែអង្គុយចាំឆ្លើយហ្នឹងប្រុងសួរសោះអន្ទឹងចាំយូរឥឡូវខ្ញុំកណាសូមទោសដែលធ្វើឲ្យប្រគុណម្ចាស់អន្ទឹងរង់ចាំយូរពាក្យដែលអន្ទឹងរង់ចាំយូរខាងកាលបានសួរអានកំពុងតែចង់ឆ្លើយហ្នឹងឥឡូវមកដល់ទៀតហើយប្រគុណម្ចាស់ខ្ញុំកណាអង្គុយមើលមុខយាយតាយូរយូរទៅឃើញមុខប្លែកប្លែកគ្នាទាំងអស់អត់ដូចគ្នាសោះប៉ុន្តែបើអញញឹមទៅស្រស់ដូចគ្នាអ្នកអាយុ7អាយុ8ក៏ដោយឲ្យតែញឹមស្រស់ដូចគ្នាណាញោមដូចពាក្យគេរំលឹកថាធ្វើបន់មុខស្រស់ទៅឲ្យរកស៊ីធូកុំឲ្យធ្វើបន់មុខជូររកស៊ីតឹងធ្វើបន់មុខខឹងរកស៊ីខាតហើយបើធ្វើបន់មុខស្អាតស្អាតពីឥឡូវទៅតែម្ដងអញ្ចឹងញោមធ្វើបន់មុខស្រស់រកស៊ីធូស្ដាប់ធម៌មុខស្រស់រកស៊ីធូកុំឲ្យស្ដាប់ធម៌មុខជូររកស៊ីតឹងណាញោមណាឥឡូវដល់តែឃើញញោមញោមចាស់ចាស់អាញឹមមកស្រស់ទាំងអស់ប៉ុន្តែអាត្មាខ្លាចតែគាត់យំទេយាយយាយអាយុ78បើគាត់យំសង្វេកខ្លួនណាញោមហើយណាភ្នែកខោងណាថ្ពាល់ខតណាជាការខប់ណាច្រមុះខោចម្លោះឲ្យគាត់ខំពេបមាត់យំទៅអាស្បែកមុខនឹងជ្រួញចំ100ផ្នត់ឲ្យពេបមាត់ហូរទឹកភ្នែកតាមនេះមកមើលទៅអើយអាត្មាដូចអាណោចអាធំសំណោះសំណៅខ្លាំងណាក្រក់មើលហ៎ញោមបានអាត្មាមិនសូវចូលចិត្តឲ្យយាយយាយយំទេចង់ឲ្យយាយយាយអញញែមអញែមសើចទៅស្រស់ស្អាតប៉ុន្តែដល់ពេលគាត់ឈប់សើចមើលទៅមុខខុសគ្នាទាំងអស់ចឹងចង់សួរអនុថែថាហេតុអីបានមនុស្សទាំងអស់គ្នាហ្នឹងមានលក្ខណៈខុសខុសគ្នាអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះសអ្នកខ្លះខ្មៅអ្នកខ្លះខ្លៅអ្នកខ្លះប្រាជ្ញអ្នកខ្លះមានរោគច្រើនអ្នកខ្លះមានជំងឺតិចហើយអ្នកខ្លះទៅទៀតទៅបានអាយុវែងអ្នកខ្លះអាយុខ្លីហើយមុខមាត់សុទ្ធតែខុសគ្នាទាំងអស់ហ្នឹងដោយសារហេតុអីដែរប្រគុណម្ចាស់ក្នុងធម៌សូមឆ្លើយ អន្ទេមហាធេរៈបពិតព្រះមហាថែដ៏ចម្រើនសំណួរនេះពិបាកបន្តិចញោមបានថាពិបាកលោកចង់ដឹងថាហេតុអ្វីបានមនុស្សក្នុងរោងទាំងអស់ហ្នឹងមុខមិនដូចគ្នាខុសគ្នាទាំងអស់មកនិយាយទៅបានជាមនុស្សយើងនឹងមុខមិនដូចគ្នាខ្ញុំកណាសាកអភ័យឆ្លើយមកពីម៉ែឪខុសគ្នាសូមនិមន្តជ្រាប ម៉ែឪខុសគ្នាបានជាវាមិនដូចគ្នាសូមនិមន្តជ្រាបញោមជ្រាបអីអត់បើសិនជាញោមជ្រាបញោមឆាប់ចេញទៅក្រៅណាញោមណាបើសិនជាមិនតន់ជ្រាបទេនៅស្ដាប់ទៀតហើយបើសិនជាញោមជ្រាបឆាប់ចេញទៅក្រៅរកបន្ទប់ទឹករកអីស្រួលបួលគុណម្ចាស់ថាម៉ែឪខុសគ្នាចោះមុខមាត់រៀងរូវក៏ខុសគ្នាចុះមកពូជនេះម៉ែនឹងឪនឹងតដែលលេមិនក៏កូនបងខុសពីកូនប្អូនកូនប្អូនខុសពីកូនកដាលជួនកាលកូនប្អូនស្អាតកូនបងអត់ស្អាតជួនកាលកូនបងឆ្លាតកូនប្អូនល្ងងជួនកាលកូនបងស្លូតកូនប្អូនកាតជួនកាលកូនបងសឲ្យស្គូកូនពៅខ្មៅងីងណែ ហើយបើថាម៉ែឪខុសគ្នាទៅខ្ញុំកណាមិនថាទេម៉ែនឹងឪនឹងមិនក៏កូនមកខុសគ្នាអ្នកខ្លះស្អាតអ្នកខ្លះឆ្លាតអ្នកខ្លះល្ងងអ្នកខ្លះចេះមើលសុំដោះស្រាយម្ដងទៀតសុំនិមន្ត ផន្តេមហាថេរៈបបិទ្ធព្រះមហាថេរឲ្យចម្រើនប៉ុន្តែញោមដោយព្រះមហាថេរជាម្ចាស់មានថេរដីកាត្រឹមត្រូវណាស់ប៉ុន្តែបើតាមខ្ញុំបណ្ណាសង្កេតមើលបច្ចុប្បន្ននេះត្បិតថាកូនកើតចេញពីម៉ែពីឪដូចគ្នាមែនប៉ុន្តែខ្លះខ្មៅខ្មៅនោះបែកចំនួននោះមិនសូវបានផាត់របស់កូនមួយឆ្អឹងមិនសូវមានសាច់សមួយទៀតសស្អាតដំណើរបែបម៉ែឪថែជាគេហ្មងបានស្អាតស្អាតខ្លាំងមែនទេហើយដល់ចំណាំមើលឃើញចឹងមែនសម័យពីមុនពីមុនកូនកើតអត់សូវស្អាតរឿងខ្មៅអាក្រក់ដល់ពេលក្រោយក្រោយខ្លាយខ្លាយអ្វីខ្ពស់មែនខ្ពស់មែនទេបាទហ្នឹងប្រយ៉ាចោះញោមប៉ុន្តែខ្ញុំកណាសូមឆ្លើយប្រកេនភាសាទៀតមនុស្សយើងបានជាខុសគ្នាមកពីការសន្សំតាមពូជខុសគ្នាតាំងពីណាពីណីមកសូមអាហារថៃនិមន្តគ្រា ខុសគ្នាមកពីការសន្សំដាំពូជខុសគ្នាតាំងពីណាពីណីមកសូមមហាថែជ្រាបវាឆ្ងល់អាដាំពូជខុសគ្នាតាំងពីណាពីណីមកហ្នឹងដាំពូជអាម៉េចចេញផ្លែអាម៉េចវែកញែកមកមើលសូមនិមន្ត ផន្តេថេរៈព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងចេះញោមសម្ដែងថាកម្មញ្ញសត្វទេវិភេទតិយៈតិទាំងហើយណាបណៃតតាយៈកម្មនឹងបែងចែកសត្វឲ្យថ្លៃថ្លាផងឲ្យថោកទាបផងអញ្ចឹងសរុបឲ្យខ្លីមកនៃសង្ខេបល្មមថាបានជាមនុស្សយើងកើតមកចេះតែខុសគ្នាដាំពូជខុសគ្នាក្នុងទីនេះបានន័យថាសន្សំដុំពីពុព្វជាតិពីណាពីណីមកមិនដឹងប្រមាណជាងបុំមកទេញោមមិនដឹងថាធ្វើបុំដូចគ្នាអត់បានជាកើតមកហ្នឹងខុសគ្នាខ្លះទៅក៏ស្អាតស្អាតពេកទៅខ្លះទៅក៏អាក្រក់អាក្រក់ទៅញោមហើយកើតចេញពីផ្ទៃម៉ែតែមួយឲ្យតែមួយប៉ុន្តែម្នាក់ស្អាតម្នាក់មិនស្អាតម្នាក់ទៀតឆ្លាតម្នាក់ទៀតល្ងងនឹងតាមផ្លូវធម៌លោកថាការដែលយើងសន្សំពីមុនមកហ្នឹងមិនដូចគ្នាឬក៏ថាធ្វើបុណ្យមិនបានដូចគ្នារក្សាសីលក៏មិនបានដូចគ្នាការឲ្យទៀតក៏មិនបានដូចគ្នាកើតចេញពីផ្ទៃម៉ែពីឪមែនប៉ុន្តែកូនមួយរកស៊ីមានបានបានអីក៏ស្អាតប្រពន្ធក៏ស្អាតដល់មួយទៀតតែបានអីមិនស្អាតវិញថែមនឹងប្រតិបត្តិទេអញ្ញាអញ្ញាពេញស្រុកទៀតហើយម៉ែឪជួយណាស់ដែរតែមិនមានបានកើតដោយសារតែសំពេញអត់ពីមុនមកពីតិចខ្ញុំកណាឆ្លើយដោយសង្ខេបតែប៉ុណ្ណេះលើរូបបាខាអាហារថែបំពេញបន្ថែមសូមនិមន្តជ្រាប កណាអរប្រគុណណាស់